ជំរាបសួរស៊ីណេតកូរ៉េខាងបារាំងក៏ Bonjour ហើយ Hello ខាង Hello Fidèle au rendez-vous oui ខាង Hello បើហើយជាសហរដ្ឋអាមេរិកឯងឬមួយក៏ខាង Australia សួស្តីពុទ្ធាអរគុណសៅទេពនៅបាច់ផ្កាចាចាសួស្តីចម្រឿនជំរាបសួរវិចិត្រចាមិនសូវច្បាស់ខ្ញុំរូបភាពមិនសូវច្បាស់ខ្ញុំមិនដឹងធ្វើម៉េចដែរបច្ចេកអត់សូវចេះបច្ចេកទេសដែរហ្នឹងចាប៉ុន្តែដូចថាត្រង់ហើយចាដូចជាមេឃបានជំរាបខ្វួយខ្វួយទាំងអស់ហើយបងប្អូនទាំងអស់គ្នាហើយគឺយើងក្នុងការសុខសុខហើយតែសបាយមិនសបាយទេខ្មួយយើងនៅចាក់នៅដោយសារវិបត្តិនៅប្រទេសជាតិយើងនៅធ្ងន់ធ្ងរណាស់ប្រហែលជាខ្វះប៉ុន្តែប៉ានេះខ្វះជាងឯងអរេចាចាជំរាបសួរបណ្ឌីអូនៅកូរ៉េសត្វអ្នកកូរ៉េចាពីព្រោះស្មានឹងចាញ់ពីធ្វើការអីគ្រប់អស់ហើយចាអូបានប្រទេសថៃមួយចាបានមេដៃពីប្រទេសថៃមួយចាសួស្តីពីភ្នំពេញតូនីសួស្តីពីរាជធានីភ្នំពេញស្មានេះបង7ចាសួស្តីបងអូនរដ្ឋីអរគុណណាស់ដែលមកជួបជុំគ្នានៅនិយាយអំពីប្រធានបទថ្ងៃនេះអំពីព័ត៌មានសង្គមផលប្រយោជន៍នៃព័ត៌មានសង្គមនៃលទ្ធិប្រជាធិបតេយ្យសួស្តីក្មួយសុធារីពុទ្ធាអូបានបេះដូងពីពុទ្ធាមួយចាជំរាបសួរអរគុណបានបេះដូងពីសួស្តីពីអឺរ៉ុបទុយសួស្តីអ្នកមីងសុខសប្បាយឬទេសុខសប្បាយចាអរគុណមីងក៏គោរពក្មួយវិញដែរអូត្បូងឃ្មុំពុទ្ធាអរគុណចិត្តរ៉ូសាហេឡូពីកាលីហ្វ័រញ៉ាពីកាលីហ្វ័រញ៉ាមកស្មានមក4ភ្លឺណាអត់គេទេអីក៏ភ្ញាក់ដែរហើយភ្ញាក់ទៅធ្វើការដឹងអូពីសៀមរាបសួស្តីសៀមរាបអរគុណអរគុណទាំងអស់គ្នាអូ Washington State ចាចាមួយមួយប្រាប់មកមកពីណាពីណាមកអញ្ចឹងល្អចាយើងជួបជុំគ្នាអញ្ចឹងតាមពីចម្ងាយខ្ញុំក៏នៅថៃដែរអូអរគុណជំរាបសួរមួយបណ្ណាអូមួយទៀតអក្សរកូរ៉េឬមកជប៉ុននេះ Hello from Cambodia វិជាអរគុណ Bonjour Madame សៀងដួងអ្នកបារាំងឯងសម្បត្តិសួស្តីសុខសប្បាយចាសុខសប្បាយលេខ7លេខ7ចាអូនៅកូរ៉េអរគុណអ្នកកូរ៉េជំរាបសួរក្មួយជំរាបសួរហេងហៀងថាវីជំរាបសួរអរគុណអូនអ្នកកូរ៉េមួយទៀតឯង
អូកូរ៉េទៀតហ៎វ៉ាន់ឌីស្គាល់ហ៎នៅកូរ៉េចាសួស្តីកូរ៉េថ្ងៃនៅថ្ងៃអាទិត្យហ្នឹងជួបជុំគ្នាដែរប្រជុំណានៅជប៉ុនក៏អញ្ចឹងដែរប្រជុំនៅថ្ងៃអាទិត្យនេះរបៀបវិរៈសំខាន់សំខាន់ណាស្ទើរតែរបៀបវិរៈដើម្បីកសាងប្រទេសជាតិនៅលទ្ធិប្រជាធិបតេយ្យអូនៅ UAE ឆ្ងាយណាស់លីលេងឆ្ងាយណាស់នៅអារ៉ាប់នោះចាអូពីប្រទេសបារាំង Bonjour ពីភ្នំពេញអរគុណសួស្តីក្មួយយោអ្នកកំពតចាជាទឹកដីរបស់មីងដែរធ្លាប់ធ្វើជាអ្នកតំណាងរាស្ត្រនៅកំពតដែរចាពី2008សួស្តីចាលោកសំរងស៊ីលោកកំសុខាមនុស្សតែមួយសួស្តីប៊ុនរង We love you too ខ្ញុំនៅកូរ៉េដែរចាពុទ្ធាសួស្តីសួស្តីលេងឡុងពីកូរ៉េចាន់វិរៈចៃវិរៈពីកូរ៉េដែរអូពួកកូរ៉េអត់ទាន់ទៅមកកូរ៉េមែនទេហ្មងចឹងយកឱកាសនេះសូមអរគុណដល់គួយគួយនៅកូរ៉េដែលកំពុងតែរួបរวมសាមគ្គីគ្នាខ្លាំងណាស់ហើយកំពុងតែមកមានញឹកដើម្បីបង្កបង្កើនបន្ថែមនៅគ្រប់សាខានៅគ្រប់តំបន់ទាំងឡាយនៅកូរ៉េដែលមិនទាន់មានតំណាងរបស់យើងពី Melbourne Australia យ៉ាត់ម៉ាយ៉ាខ្ញុំចាប់ដើមពីរឿង Melbourne មុនគេចាពី Australia មុនគេជម្រាបសួរបងស្រីចាជម្រាបសួរពី Paris Paris នៅចិត្តនេះទេអរគុណពី Australia តៃផ្សៅជម្រាបសួរចាអញ្ចឹងខ្ញុំចាប់ដើមចាពីភ្នំពេញស៊ីណេតអរគុណរបៀបវិរៈនៅថ្ងៃនេះប្រធានបទនៅថ្ងៃនេះនិយាយអំពីប្រព័ន្ធនៃព័ត៌មានសង្គមតើការជួយទៅដល់លទ្ធិប្រជាធិបតេយ្យតែយើងធ្វើយ៉ាងម៉េចយើងប្រើព័ត៌មានសង្គមនឹងឲ្យដើម្បីឲ្យចំណេញដល់លទ្ធិប្រជាធិបតេយ្យចាប៉ុន្តែមុននឹងចាប់ផ្ដើមចា I love you too but that dana ចាអរគុណRosaline I love Sienna Peak too ជំរាបសួរក្មួយចាសួស្តីពុទ្ធាមើលនឹងចាប់ដើមចូលដល់ប្រធានបទនៅថ្ងៃនេះដែលនិយាយអំពីព័ត៌មានសង្គមខ្ញុំយើងទាំងអស់គ្នាដែលជាពលរដ្ឋខ្មែរទោះបីនៅឯណាក៏ដោយគួរតែមានមោទនភាពណាស់ថ្ងៃនេះខ្ញុំបានស្ដាប់សារសន្ទរកថាបើករបស់លោកតំណាងរាស្ត្រថ្មីនៃទីក្រុងClarinda រដ្ឋ Victoria តំបន់មណ្ឌល Clarinda នៅរដ្ឋ Victoria ប្រទេស Australia លោកថាក់មីងហៀងបងប្អូនស្គាល់លោកថាក់មីងហៀងទេគឺជាអ្នកតំណាងរាស្ត្រថ្មីហើយកាន់បានជាប់ឆ្នោតតាមរយៈការផ្គត់ផ្គង់ការគ្រប់គ្រងត្រួតការនាំផ្លូវបង្ហាញផ្លូវពីសំណាក់លោកហុងលឹមដែលអ្នកជាអ្នកតំណាងរាស្ត្រដ៏ឆ្នើមនៅប្រទេសអូស្ត្រាលីនៅវីកតូរីយ៉ានៅម្ដុំមែលប៊នហ្នឹងឯងក្មួយតាក់មីងហៀងជាតំណាងរាស្ត្រថ្មីនៃ
គណៈបក labor គណៈបកកាងារនៅប្រទេសអូស្ត្រាលីជាគណៈបកប្រឆាំងប៉ុន្តែនៅក្នុងរដ្ឋរបស់គាត់ជាគណៈបកដែលឈានមុខកាន់អំណាចលោកថាក់បេងហៀងតាំងចេញពីប្រទេសកម្ពុជាជាជនភៀសខ្លួនតាំងពីអាយុ16ឆ្នាំនៅថ្ងៃនេះលោកថាក់បេងហៀងបានបង្ហាញនៅវីរភាពនៃយុវជនខ្មែរកាន់ជានៅជាស្មារតីកូនខ្មែរទោះបីជាចេញទៅដោយសាសង្គ្រាមដោយសារការប្រឡាយពូជសាសន៍ហើយទៅនៅប្រទេសអូស្ត្រាលីតាំងពីអាយុ16ឆ្នាំមានជាជនជាតិជាជនភៀសខ្លួនខ្ញុំស្ដាប់ការបើកសន្ទរកថាប្រសាសន៍របស់លោកថាក់មីងហៀងខ្ញុំស្ដាប់ទៅខ្ញុំរំភើបខ្ញុំស្រក់ទឹកភ្នែកស្រក់ទឹកភ្នែកដោយការរំភើបស្រក់ទឹកភ្នែកដោយមានមោទនភាពសរសើរក្មួយតាក់មីងហៀងដែលជាអ្នកតំណាងរាស្ត្រវ័យក្មេងជនជាកំណើតនៅប្រទេសកម្ពុជាសូមមេត្តាស្ដាប់នៅប្រសាសន៍ការសន្ទរកថាបើករបស់លោកថាក់មីងហៀងដែលខ្ញុំបានពោះនៅ Facebook page របស់ខ្ញុំលោកថាក់មីងហៀងបានបង្ហាញនៅវីរភាពបង្ហាញនៅការខិតខំនៅការលំបាកទាំងឡាយក៏ប៉ុន្តែលំបាកនេះទាំងប្រមាណនេះលោកថាក់មីងហៀងបានយកមកដើម្បីបំរើសហគមន៍របស់គាត់ជាពិសេសសហគមន៍ខ្មែរហើយពេលនេះគាត់ចូលឈ្មោះគាត់ធ្លាប់ធ្វើជាសមាជិកក្រុមប្រឹក្សាខេត្តក្រុងដែរហើយក្នុងការដឹកនាំរបស់លោកពូជាយូហនឥឡូវបានចូលទៅដល់សុភីរដ្ឋវីកតូរីយ៉ាអង្គអាចក្លាហានរំភើបមែនទែនសូមសរសើរសូមអរគុណដល់លោកក្មួយតាក់មេងហៀងចូលទៅដល់ប្រធានបទយើងហើយប្រធានបទរបស់យើងគឺយើងធ្វើយ៉ាងដូចម្តេចដើម្បីប្រើប្រព័ន្ធព័ត៌មានសង្គមឲ្យបានចំណេញដល់លទ្ធិប្រជាធិបតេយ្យនៅទូទាំងសកលលោកព័ត៌មានសង្គមព័ត៌មានសង្គមនេះ social media គឺមានរហូតទៅដល់ពាក់កណ្ដាលសកលលោកដែលប្រើព័ត៌មានសង្គមមានរហូតទៅដល់4000លានអ្នកប្រើជាសកម្មរៀងរាល់ពេលវេលា4000លានអ្នកអ្វីហៅថាព័ត៌មានសង្គមព័ត៌មានសង្គមគឺជាការផ្សះឆ្លៃឆ្លងគ្នាទំនាក់ទំនងគ្នារវាងមនុស្សមួយទៅមនុស្សមួយម្នាក់ទៅម្នាក់ឬមួយក្រុមមួយទៅក្រុមមួយឬមួយក៏និយាយអំពីសហគមន៍មួយទៅសហគមន៍មួយពិភពលោកមួយទៅពិភពលោកមួយដោយប្រើព័ត៌មានវិទ្យាបច្ចេកវិទ្យាហើយនៅក្នុងព័ត៌មានសង្គមនេះមានឧបករណ៍ច្រើនមានវិធីសាស្ត្រច្រើនវិធីច្រើនដើម្បីប្រើដូចហើយមានកម្មវិធីច្រើនដូចជាដូចពេលនេះដែលយើង live មានប្រើតាមប្រព័ន្ធ Facebook តាមប្រព័ន្ធ Twitter តាមប្រព័ន្ធ Instagram តាមប្រព័ន្ធឥឡូវមាន WhatsApp Signal លក្ខណៈច្រើនណាចាព័ត៌មានសង្គមនេះ
គឺជាការបដិវត្តនៅក្នុងប្រព័ន្ធព័ត៌មានវិស័យព័ត៌មានព័ត៌មានសង្គមនេះធ្វើឲ្យព័ត៌មានវិស័យព័ត៌មានតាមរបៀបសម័យតាមអក្សរតាមសរសេរតាមអីនោះស្ទើរតែបាត់ហើយលើគេប្រើតាមសារព័ត៌មានសង្គមបងបង្ហាញឲ្យឃើញថាការទំនាក់ទំនងរបៀបនេះគឺជាការទំនាក់ទំនងដែលមានឥទ្ធិពលណាស់គឺជាការទំនាក់ទំនងដែលទាន់ពេលវេលាហើយដែលផ្ដល់ព័ត៌មានជាក់លាក់ច្បាស់ទាន់ពេលវេលាចា៎ដូចជា breaking news ឡាក់និងឡាក់ហើយព័ត៌មានសង្គមនេះជាព័ត៌មានគឺជាមធ្យោបាយដើម្បីយើងផ្សះឲ្យយើងផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកហើយពេលណាយើងបានព័ត៌មានគឺយើងយកព័ត៌មាននេះយកមកគិតយកមកពិចារណាដើម្បីយកមកធ្វើជាការតស៊ូមតិឬមួយក៏ធ្វើយកមកធ្វើជាគំនិតយើងឬមួយធ្វើជាចំបល់យើងធ្វើឲ្យប្រសើរឡើងនៅការរស់នៅយើងដោយសារយើងមានព័ត៌មានពីគ្រប់ជ្រុងជ្រោយជាព័ត៌មានបើយើងនិយាយអំពីព័ត៌មានពិតព័ត៌មានដែលផ្ដល់នៅចំណេះដឹងដល់យើងទាំងអស់គ្នាសម្រាប់លទ្ធិប្រជាធិបតេយ្យព័ត៌មានសង្គមនេះគឺជាមធ្យោបាយដ៏សំខាន់ដើម្បីឲ្យប្រជាពលរដ្ឋនៅដែលមានកាន់ទូរស័ព្ទមួយឲ្យតែមានទូរស័ព្ទមួយ smartphone ដែលមានអ៊ីនធឺណិត mobile phone ដែលមានអ៊ីនធឺណិតគឺអ្នកនោះទោះបីជាអត់មានសមត្ថភាពយ៉ាងម៉េចឬមួយក៏ថាវិការមិនសូវមានក៏ដោយមានត្រឹមតែបានទិញទូរស័ព្ទ smartphone មួយអ្នកនោះបានក្លាយទៅជាអ្នកដែលមានសម្លេងហើយសម្លេងអ្នកនោះគឺអ្នកដឹកនាំទូទាំងសកលលោកឬអ្នកដឹកនាំអ្នកនយោបាយស្ដាប់អ្នកទាំងនោះឧទាហរណ៍ដូចជាយើងឃើញទេថ្មីថ្មីនេះគឺយើងឃើញតាមប្រព័ន្ធ Facebook គឺបង្ហាញឃើញថាស្ត្រីម្នាក់ដែលគាត់ឈៀងការ៉ាអូខេហើយគេមានអ្នកតែមើលនឹងយកស្រាបៀយកមកគប់លើមុខគាត់មែនទេហើយគាត់ភ្លាមគាត់ live ភ្លាមដោយសារគាត់ live នឹងឯងគាត់ជាស្ត្រីដែលចម្រៀងអ្នកចម្រៀងទេណាគាត់អត់មានអីការពារខ្លួនក្រៅតែមុខទូរស័ព្ទរបស់គាត់ហើយគាត់ live ភ្លាមតាមរយៈព័ត៌មានសង្គមនឹងឯង social media នឹងឯងធ្វើឲ្យគាត់ទទួលបានជាទិដ្ឋធរធ្វើឲ្យយើងទាំងអស់គ្នានឹងទទួលបានព័ត៌មានភ្លាមៗហើយយើងទៅជួយគាត់យើងផ្សព្វផ្សាយសម្លេងរបស់គាត់មិនមែនទេនៅក្នុងសង្គមស្ត្រីដែលច្រៀងការ៉ាអូខេគេមិនសូវផ្ដល់តម្លៃជូនគាត់ទេតែនៅពេលនេះដោយសារព័ត៌មានដ៏នេះហើយដែលកើតមកដល់គាត់ទៅធ្វើឲ្យយើងទាំងអស់គ្នាខ្វល់ខ្វល់ឈឺចាប់នឹងគាត់យើងចាត់វិធានការរហូតដល់គាត់ទទួលបានយុត្តិធម៌អ្នកដែលប្រព្រឹត្តអំពើអមនុស្សធម៌ទៅគាត់បំផ្លចំបំផ្លាញនៅកិត្តិយសរបស់គាត់អ្នកនោះត្រូវសំទោសជាសាធារណៈអ្នកនោះសងជំងឺចិត្តទៅដល់គាត់ដល់10,000ដុល្លារទៅទៀតនេះឃើញថាអតិពលនៃព័ត៌មានសង្គមចានេះជាឧទាហរណ៍មួយទៀតឧទាហរណ៍មួយទៀតថ្មីថ្មីនេះនៅខេត្តព្រះសីហនុបងប្អូនចាំឯងដែលទាហាន
យកអាវុធយកហាច់បាញ់កំភ្លើងទៅភ្ជុំទៅឈ្មោះទៅប្រជាពលរដ្ឋដែលកំពុងតែមានវិបត្តិដីធ្លីហើយបង្ហាញរូបអុកញ៉ាបង្ហាញអ្នកកាន់អំណាចដើរជាមួយនឹងទាហានយើងហើយទាហានយើងបាញ់ទៅលើប្រជាពលរដ្ឋវាយប្រជាពលរដ្ឋឲ្យយើងបានព័ត៌មាននឹងពីណាបានព័ត៌មាននឹងដោយសារ live ដោយសារអ្នកដែលនៅកន្លែងនោះជាអ្នកសាក់ជាសាក់សីគេយកបង្ហាគេផ្សាយឲ្យយើងឃើញឥឡូវរឿងនេះរហូតធំរហូតទៅដល់លោកឧបនាយករដ្ឋមន្ត្រីហ៊ុនសខេងគោលនិយាយពីរឿងនឹងដែរគាត់បានទទួលព័ត៌មានពី live នឹងដែរយើងទាំងអស់គ្នាក៏ភ្ញាក់ផ្អើលទាំងអស់គ្នារហូតទៅដល់ឥឡូវនេះឃើញថាមានចាត់វិធានការទៅលើយោធានោះដែលវាយសំដល់ធនធានទៅដល់ប្រជាពលរដ្ឋដែលគេដាក់នៅចងស្នាប់ផ្សេងហើយគេវាយដល់ធនធានណាស់ហើយលើបានទទួលយុត្តិធម៌ហើយយុត្តិធម៌ពាក់កណ្ដាលទេពីព្រោះរឿងនេះធំជាងនឹងទៅទៀតនេះគឺជាឧទាហរណ៍ឧទាហរណ៍បងប្អូនឧទាហរណ៍ធំទៅទៀតដូចជាការផ្សឹកបដិជនហៅសុគុណយើងដឹងដោយសាររូបថតមានអ្នកណាដែលនៅពេលក្នុងនឹងដែលកំពុងតែកម្មវិធីផ្សឹកបដិជនហ្នឹងហើយនាំបដិជនចេញនឹងចូលទៅវត្តហ្នឹងយើងឃើញគេដោយសារយើងឃើញនឹងឯងបានជាយើងទាំងអស់គ្នាដឹងព័ត៌មានយើងទាំងអស់គ្នាបញ្ចេញមតិថាតើរឿងនេះខុសឬត្រូវនឹងសារព័ត៌មានសង្គមគឺអញ្ចឹង social media គឺអញ្ចឹងដើម្បីយើងបានទទួលព័ត៌មានយើងចាត់វិធយើងប្រស័យតាក់ទងគ្នាហើយនឹងយើងធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានដើម្បីលទ្ធិប្រជាធិបតេយ្យបើសិនជាអត់មានសារព័ត៌មានសង្គមនេះទេយើងចាំអ្នកសារព័ត៌មានធម្មតាមកចាប់មកសរសេរមកអីហ្នឹងព្រោះថាវាហួសពេលទៅហើយណាជាពិសេសនៅប្រទេសកម្ពុជាយើងដែលអស់ទៅហើយអ្នកព័ត៌មានឯករាជ្យនោះគេបំបត្តិសំឡេងអស់ទៅហើយនៅសល់តែយើងទាំងអស់គ្នាហ្នឹងឯងដែលជាអ្នកដែលជាអ្នកជួយផ្សព្វផ្សាយព័ត៌មានចា៎ចឹងខ្ញុំចង់ចង្អុលខ្ញុំចង់សង្កត់ធ្ងន់ទៅលើអ្វីដែលជាវិជ្ជមាននៃការប្រើព័ត៌មានសង្គមដើម្បីប្រជាធិបតេយ្យលើកស្ទួយការពារគោលប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យអ្នកប្រជាធិបតេយ្យនេះគឺជាអ្វីដែលវិជ្ជមានចឹងខ្ញុំចង់និយាយអំពីអ្វីដែលវិជ្ជមាននៅប្រទេសកម្ពុជាយើងមានអ្នកដែលកាន់ទូរស័ព្ទណាហើយមានអ៊ីនធឺណិតគាត់មានទូរស័ព្ទមានទូរស័ព្ទប្រមាណនេះខ្ញុំអត់ទាន់និយាយអំពីដល់ Facebook ណាអ្នកដែលមានទូរស័ព្ទអានេះព័ត៌មាននេះខ្ញុំស្ថិតិនេះខ្ញុំបានមកតាំងពី2017ណាពីគឺមានរហូតទៅដល់7លានអ្នកមានអ៊ីនធឺណិតជាង7លានអ្នកនៅប្រទេសកម្ពុជានេះស្ថិតិប្រទេសកម្ពុជាហើយមានអ្នកដែលប្រើព័ត៌មានសង្គមដោយសកម្មបំផុតនោះមានរហូតទៅដល់5លាននាក់នៅប្រទេសកម្ពុជាយើង
អ្នកដែលមានប្រព័ន្ធព័ត៌មានសំទោសមានអ៊ីនធឺណិតប្រើអ៊ីនធឺណិតមានន័យថាអ្នកនោះមានស្មាតហ្វូនមានអ៊ីនធឺណិតមានកុំព្យូទ័រមានអាយផាតអីទាំងអស់ហ្នឹងមិនទាំងអស់ហ្នឹងគឺនៅក្នុងប្រទេសកម្ពុជាយើងមានរហូតដល់27លានអ្នកចាធំមកខ្ពស់ចាហើយអ្នកដែលប្រើsocial media ព័ត៌មានសង្គមនេះដល់សកម្មផលមានជាង3លានអ្នកអ្នកដែលហើយសំទោសមានរហូតទៅដល់7 5លានអ្នកប្រើ Facebook ប្រើ Facebook ចាអញ្ចឹងយើងដឹងថាសកម្មភាពសង្គមនេះគឺជាព័ត៌មានដ៏ភ្ជាប់បាយដ៏សំខាន់សម្រាប់ឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានយើងឃើញឧទាហរណ៍ដ៏ច្បាស់លាស់គឺនៅឆ្នាំ2013ចាមានអ្នកគេសួរខ្ញុំតើថាវិការលុយដែលរៃអង្គាសម្រាប់ទ្រទោះព្រះអាទិត្យនឹងនៅណាកុំភ័យអត់បាត់ទេតែយើងសួរទៅវិញគួរយើងសួរនេះទៅវិញហេតុអ្វីមិនឲ្យយើងមានទ្រទោះព្រះអាទិត្យកុំភ័យលុយនឹងអត់បាត់ទេយើងខ្ញុំដឹងថាលុយនៅឯណាបើមិនជាយើងខ្ញុំមិនបានຕົកលុយនឹងរហូតដល់ពេលនោះគេរំលាយលុយយើងបាត់ទៅហើយដូច្នេះកុំសង្ស័យពេកកុំសង្ស័យទៀតលុយនៅសល់ទេនៅຕົករហូតតែអ្វីដែលយើងត្រូវតែទៀមទាឲ្យទាល់តែបានគឺយើងទៀមទាឲ្យមានទោះទោះព្រះអាទិត្យឲ្យទាល់តែបានយើងទៅសុខយើងទៅជួយទៀមទាហ្នឹងប្រសើរជាងដើម្បីចំណេញប្រជាធិបតេយ្យយើងនិយាយនេះយើងរួមគ្នាកម្លាំងទាំងអស់គ្នាមកចំណេញប្រជាធិបតេយ្យយើងចូលដល់រឿងហ្នឹងណាចូលដល់រឿងហ្នឹងធ្វើម៉េចយើងចំណេញប្រជាធិបតេយ្យខ្ញុំសូមចូលអង្គាហរ2013 2013នេះគឺធ្វើមានឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាយើងដ៏សំខាន់បំផុតជាប្រវត្តិសាស្ត្រដោយសារអីដោយសារប្រព័ន្ធព័ត៌មានសង្គមជាពិសេស Facebook ចាមិនត្រឹមតែ Facebook ទេផ្ញើសារគ្នាទៅវិញទៅមកអីអីទាំងអស់ទាំងគឺប្រព័ន្ធព័ត៌មានសង្គមធ្វើឲ្យគណៈបក្សសង្គ្រោះជាតិឆ្នះឆ្នោតអស្ចារ្យទេតាំងពីជាង20អាសនៈនៅសភាឡើងទៅដល់បើសិនជាអត់មានការលួចសិលឹកឆ្នោតជាងជាឡើងជាង60កៅអីអាសនៈនៅសភាតែដោយសារលួចគេទុកឲ្យយើង55អាសនៈគណៈបក្សប្រជាជនកម្ពុជាមានជាង90កៅអីធ្លាក់មាន90កៅអាសនៈធ្លាក់មក68អាសនៈអស្ចារ្យទេអស្ចារ្យដោយសារអីដោយសារការទំនាក់ទំនងតាមប្រព័ន្ធព័ត៌មានសង្គមនេះធ្វើឲ្យមានការកែប្រែខ្លាំងចំណេញដល់ប្រជាធិបតេយ្យឥឡូវចូលដល់វគ្គមួយទៀតអ្នកចឹងខ្ញុំមិនបរិយាយច្រើនទេបងប្អូនយល់ហើយនៅការផលវិជ្ជមានចំណុចដល់វិជ្ជមាននៃប្រព័ន្ធសង្គមហើយនៅប្រទេសកម្ពុជាយើងគឺប្រើជាងគេគឺ Facebook អ្នកដែលប្រើ Facebook នៅប្រទេសកម្ពុជាយើងមានជាង5លានអ្នក5លានអ្នកនៅក្នុងប្រជាពលរដ្ឋយើងដែលមាន16លានអ្នកអស្ចារ្យណាអញ្ចឹងខ្ញុំចូលដល់រឿងនេះណាបងព័ត៌មាន Facebook យើងខ្ញុំសង្កត់លើ Facebook ចុះពីព្រោះនៅប្រទេសកម្ពុជាយើងជាង5អ្នកដែលប្រើព័ត៌មានសង្គមជាង 50% គឺប្រើ Facebook តែជាង 10% ទេ
ដែលប្រើ Twitter 18% ប្រើ Twitter ចាជាងយើងនិយាយពី Facebook ចាអ្វីដែលជាការសំខាន់គឺយើងជាពិសេសជាយុវជនមិនថាតែយុវជនទេឥឡូវយុវចាស់ក៏ប្រើ Facebook ដែរតំណាក់តំណងគ្នាបានទទួលព័ត៌មានមកពីណាពី Facebook និយាយតែពី Facebook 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 សំខាន់ណាស់យើងតំណាក់តំណងជាមួយនឹងបងប្អូនយើងនៅឯណានៅកូរ៉េនៅជប៉ុននៅឯណានៅប្រទេសអារ៉ាប់អីអីដូចឥឡូវណាកំពុងតែតំណាក់តំណងគ្នាណាសំខាន់ណាស់ចាយើងយល់មកក្នុង2013នេះទាំងអស់គ្នាបានប្រើព័ត៌មានសង្គមនេះហើយពេលហ្នឹងគណៈបកសង្គ្រោះជាតិអត់មានគ្រប់គ្រងអត់បានគ្រប់គ្រងអត់បានដឹងពីរឿងអស់ហ្នឹងឯងស្រាប់តែចេញមកផ្ទុះផ្ទុះមើលតែរន្ទះដោយសារផ្ទុះមើលតែរន្ទះហ្នឹងហើយតែធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានដល់2017ទៀតចាឥឡូវយើងឃើញហើយថាការដែលយើងសន្ទនាគ្នានេះគឺមានអត្តន័យខ្ពស់ណាស់មានផលប្រយោជន៍ខ្ពស់ណាស់បើសិនជាយើងពិចារណាហើយយើងប្រើពាក្យសម្ដីគំនិតទាំងឡាយព័ត៌មានទាំងឡាយដើម្បីយកមកលើកតម្កើងប្រជាធិបតេយ្យលើកតម្កើងអ្នកប្រជាធិបតេយ្យជួយផ្ដល់ព័ត៌មានទៅវិញទៅមកហើយពេលណាអ្វីដែលធ្វើឲ្យមានឧបសគ្គប៉ះពាល់ដល់ប្រជាធិបតេយ្យយើងទាំងអស់គ្នាមកជួយណាកន្លែងនេះអយុត្តិធម៌ណាកាត់ព្រៃឈើអយុត្តិធម៌ណាសំឡុតគេអយុត្តិធម៌ណាគំរាមកំហែងគេអយុត្តិធម៌ណាយើងបាត់ទឹកដីហើយនៅកន្លែងនេះចិនមកជ្រើណាស់នៅកន្លែងនេះសិតតែព័ត៌មានដើម្បីយកមកឲ្យយើងការពារផលប្រយោជន៍រួមកន្លែងហ្នឹងសំខាន់អញ្ចឹងយើងត្រូវតែយកអារម្មណ៍យើងមកនិយាយអ្វីដែលជាផលប្រយោជន៍រួមអ្វីដែលធ្វើកំពុងតែធ្វើមកឲ្យប្រជាពលរដ្ឋយើងឈឺចាប់ឲ្យជាតិយើងខាតបង់អានឹងយើងត្រូវយកព័ត៌មានទាំងឡាយយើងត្រូវបញ្ចេញមតិរបស់យើងតាមនៅក្នុងប្រធានបទហ្នឹងម្សិលមិញខ្ញុំបាននិយាយមានប្រធានបទ10ដែលហេតុផលដែលលោកប្រធានស្ដីទីសំរងស៊ីលោកត្រូវតែបានដាក់ចិត្តដាក់កាយហើយដាក់ជីវិតទៀតដើម្បីវិលត្រឡប់ទៅប្រទេសកម្ពុជាវិញមាន10ចំណុចសូមមេត្តាមើលតាមពីខ្ញុំឡាយម្សិលមិញខ្ញុំអត់មានពេលនឹងត្រឡប់មកវិញយើងយំប្រធានបទយើងមានអស់ហើយអ្នកប្រជាធិបតេយ្យអើយចាយកប្រធានបទនឹងយកមកយកទៅប្រើទៅជាប្រធានបទដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋយើងដល់ជីវិតយើងដល់អនាគតយុវជនរបស់យើងយកប្រធានបទនឹងយកទៅប្រើយកមកជជែកគ្នាយកមកទៀមទាឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមានចាបញ្ចេញមតិទៅជជែកគ្នាទៅនេះហើយគឺជាតម្លៃនៃប្រជាអ្នកប្រជាធិបតេយ្យនៃលទ្ធិប្រជាធិបតេយ្យនៃគោលការណ៍ប្រជាធិបតេយ្យនេះហើយគឺជាឥទ្ធិពលនិងតម្លៃនៃព័ត៌មានសង្គមក៏ប៉ុន្តែបងប្អូនក៏ប៉ុន្តែខ្ញុំចូលទៅដល់ចំណុចមួយទៀតនៃព័ត៌មានសង្គមនៅកន្លែងដែល
ព័ត៌មានសង្គមមកធ្វើឲ្យរំលាយប្រជាធិបតេយ្យធ្វើឲ្យអ្នកប្រជាធិបតេយ្យមានគ្រោះថ្នាក់ដោយសារយើងផងនិងដោយសារគេផងបងប្អូនថ្មីថ្មីនេះថ្ងៃ14ខែកុម្ភៈអត់ភ្លេចទេថ្ងៃខែនេះខ្ញុំអត់ភ្លេចតែម្ដងចាគឺលោកហ៊ុនសែនបាននិយាយច្បាស់ណាស់ហើយនឹងរឿងនេះយើងដឹងយូរហើយប៉ុន្តែថ្ងៃ14ខែកុម្ភៈគាត់និយាយអំពីកំតិចគណៈបពឆាំងឲ្យខ្ទេចអត់ឲ្យសល់ទេឃើញទេហើយគាត់បានប្រើពាក្យមួយឲ្យ fresh news fresh news យកទៅប្រើ fresh news ជាអ្នកណា fresh news ជាស្អី fresh news គឺគេគឺជាក្រុមមួយដែលមានគេព័ត៌មានយើងមើលទៅហេតុអីបាន fresh news ហ្នឹងមានឥទ្ធិពលមានអំណាចហើយមានព័ត៌មាន fresh គឺថាថ្មីថ្មីរហ័សចេញមកពីពិភពណាប្រភពណាចេញមកពីប្រភពនៃគណៈបកប្រជាជនកម្ពុជាឬចេញមកពីលោកហ៊ុនសែនផ្ទាល់តែម្ដងដូចជា fresh news ជាអ្នកណា fresh news គ្មានអីក្រៅតែពីមកពីគណៈបកប្រជាជនកម្ពុជាហើយគ្រប់គ្រងដោយអ្នកណាគ្រប់គ្រងដោយលោកហ៊ុនសែន fresh news ពីខ្លះយើងបានព័ត៌មានទៅបានលឿនដែរដូចគេថាគេនឹងគេចាប់លោកប្រធានសង្គមសុខាហើយអីគេផ្ដល់ព័ត៌មានឲ្យយើងដោយសារអីណា fresh គេលោកហ៊ុននេះគឺជាយុទ្ធសាស្ត្រនៅក្នុងសេណារីយ៉ូរបស់លោកហ៊ុនសែនជាយុទ្ធសាស្ត្របងប្អូនដូច្នេះឲ្យប្រុងប្រយ័ត្នមែនទែនដោយសារចាញ់យើងនៅ2013-2017លោកហ៊ុនសែនគាត់មានសេណារីយ៉ូហើយគឺត្រូវតែកំតិចត្រូវតែរំលាយមិនត្រឹមតែគណៈបកសង្គ្រោះជាតិទេគឺរំលាយប្រជាធិបតេយ្យទាំងមូលនៅប្រទេសកម្ពុជាពិតពិតឃើញសេណារីយ៉ូរបស់គាត់មុនដំបូងគេរបៀបហ្នឹងគឺគេចាប់ដើមពីក្រមសង្គមស៊ីវិលសិនដល់ហើយគេបិទមកចូលនៅក្នុងគណៈបកសង្គ្រោះជាតិហើយគេយុទ្ធសាស្ត្ររបស់គេគឺរំលាយចោលប្រជាធិបតេយ្យទាំងមូលនៅប្រទេសកម្ពុជាចឹងសិបរបស់គេណាគោះទុដៅមនុស្សដែលជាគោលដៅរបស់គេគឺលោកប្រធានសំរងស៊ីនិងលោកប្រធានកឹមសុខាឃើញទេគេប្រើគេ fresh news ហើយ fresh news នេះដាក់ព័ត៌មានមានខ្លះពិតបន្តិចតួចទៅដើម្បីឲ្យយើងចូលមើលគេទៅប៉ុន្តែភាកច្រើនគឺ fresh news យកព័ត៌មានដើម្បីបំបែកអ្នកប្រជាធិបតេយ្យវាយអ្នកប្រជាធិបតេយ្យដូច្នេះខ្ញុំចង់យករឿងនេះយកមកនិយាយដោយសារខ្ញុំចង់ឲ្យយើងឲ្យដឹងថា fresh news គឺទាឧបករណ៍របស់លោកហ៊ុនសែនខ្ញុំមិនថារបស់គណៈបកប្រជាជនកម្ពុជាខ្ញុំជារបស់លោកហ៊ុនសែនតែម្ដងដើម្បីវាយរំលាយគូប្រកួតរបស់គាត់គឺលោកប្រធានកឹមសុខានិងលោកប្រធានស្ដីទីសំរងស៊ីច្បាស់ច្បាស់ដូច្នេះព័ត៌មានអ្វីដែលចេញមកពីហើយចេញមកពី fresh news យើងបានព័ត៌មាននឹងហើយហើយមានព័ត៌មានខ្លះយើងយកប្រើដើម្បីយើងជួយដើម្បីយើងបានជាព័ត៌មានប៉ុន្តែយុទ្ធសាស្ត្ររបស់គេគឺធ្វើឲ្យយើងគឺបំបែកអ្នកប្រជាធិបតេយ្យ
ចឹងបងប្អូន Fresh News គេបាននិយាយហើយគឺគេបានការឧបត្ថម្ភគេបានការទំនាក់ទំនងមានការទំនាក់ទំនងមានការវឹកវើលពីរដ្ឋាភិបាលនៃប្រទេសចិនប្រជាមានិតកុម្មុយនីសយើងដឹងអីតាចាចឹងសូមមេត្តាគុំចូលអន្តៈ Fresh News គុំអីសោះហើយអន្តៈនឹងគេធ្វើម៉េចគេប្រើ Fake News ព័ត៌មានคล้ายคล้ายគេហាក់ទំព័រយើងគេយកគ្រប់គ្រងទំព័រយើងហើយយកមកដាក់សារคล้ายคล้ายដូចជាសារនិយាយអំពីសេចក្តីខ្លាំងការរបស់គណៈបក្សសង្គ្រោះជាតិដែលមានចេញចេញហត្ថលេខាពីខ្ញុំអីណាខ្លាំងខ្លាំងទាំងអស់ធ្វើឲ្យយើងវិលយ៉ាងហោចណាស់មួយម៉ោងពីរម៉ោងដែរមួយថ្ងៃពីរថ្ងៃដែរនេះអញ្ចឹងពេលណាយើងប្រើសារពព័ត៌មានសង្គមយើងត្រូវពិចារណាថារឿងនោះពិតឬមិនពិតមិនមែនឮឃើញហើយចុច share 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 បើយើង share ការមិនពិតគឺយើងជួយ Fresh News យើងជួយលោកហ៊ុនសែនឲ្យធ្វើឲ្យមានចលាចលនៅក្នុងរង្វង់អ្នកប្រជាធិបតេយ្យគេប្រើ fake news ច្រើនណាស់គេប្រើ fake account ច្រើនណាស់ធ្វើឲ្យយើងឡប់account ដែលមានបងប្អូនមុននឹងបងប្អូន share បងប្អូន like អ្វីក៏ឲ្យបងប្អូនត្រូវប្រុងប្រយ័ត្នមើលថាពិតឬមិនពិតត្រឹមត្រូវឬមិនត្រឹមត្រូវធ្វើឲ្យចំណេញអ្នកប្រជាធិបតេយ្យធ្វើឲ្យចំណេញដល់ប្រជាធិបតេយ្យឬអត់ទេការជជែកគ្នាមានមតិវាយគ្នាទៅវិញទៅមកនេះនៅក្នុងរង្វង់យើងចំណេញឬខាតបច្ចេកមតិចុះតែចំណេញឬខាតពិចារណាពេលណាចំណេញចំណេញជាតិខាតខាតជាតិដែរអញ្ចឹងចង្អុលដៃយើងមួយមករៀមដៃយើងមួយនេះធ្វើឲ្យចំណេញដល់ប្រទេសជាតិឬខាតដល់ប្រទេសជាតិហើយគេយកមករៀមដៃយើងនឹងយកទៅប្រើចិច share អីគេព័ត៌មានមិនពិតធ្វើឲ្យយើងបែកបាក់គ្នាប្រយ័ត្នមែនទែនប្រយ័ត្នមែនទែនបងប្អូនខ្ញុំយករឿងនេះយកមកប្រាស់ខ្ញុំមិនដែរនិយាយខ្ញុំនិយាយនេះខ្ញុំមិនមែននិយាយថាសូមឲ្យបងប្អូនគុំបញ្ចេញមតិអីផ្ទុយទៅវិញខ្ញុំសូមឲ្យបងប្អូនរឹតតែបញ្ចេញមតិទៅទៀតនៅក្នុងប្រធានបទ10ដែលនិយាយប៉ះពាល់ដែលមាននិយាយប៉ះពាល់ទៅដល់ការបាត់បង់ផលប្រយោជន៍ប្រទេសជាតិយកប្រធានបាត់នឹងទៅប្រើជាពិសេស EBA ហេតុអីគេចង់នេះមិនអោយយើងនិយាយ EBA ពីព្រោះរឿង EBA នេះគឺជារឿងដែលលោកហ៊ុនសែនត្រូវតែដោះឲ្យបើមិនដោះទេប៉ះពាល់ដល់ប្រជាពលរដ្ឋយើងឈៀង5ប្រហែលជា8លាននាក់អញ្ចឹងហើយបានគេមិនអោយយើងនិយាយយើងរត់តែនិយាយរឿង EBA ទៅបងប្អូនរឿងដតៃទៀតតែធ្វើឲ្យមកប៉ះពាល់គ្នាយើងទៅវិញទៅមកទុកទៅឬមួយក៏កែលម្អគ្នាដោយពាក្យសម្ដីអ្នកប្រជាធិបតេយ្យខ្ញុំមិនមែនថាមិនអោយតិចទៀននេះខ្ញុំនិយាយខុសតិចទៀនខ្ញុំទៅ
ក៏ប៉ុន្តែតាមរបៀបប្រជាធិបតេយ្យចាតិចទៀននៅគុំក្នុងការតិចទៀននេះវាមានរបៀបតិចទៀនដោយយើងមិនយល់ស្របនឹងគំនិតមូសុខួរតិចទៀនគំនិតនឹងទៅថាមីងខ្ញុំអត់យល់ស្របទេវាអញ្ចឹងអញ្ចឹងអញ្ចឹងចាអត់បញ្ហាបើយើងអត់យល់ស្របខ្ញុំអត់យល់ស្របទេគំនិតខ្ញុំចេះទៅវិញដើម្បីចំណេញប្រជាធិបតេយ្យធ្វើម៉េចឲ្យចំណេញប្រជាធិបតេយ្យបងប្អូនបើមិនចំណេញប្រជាធិបតេយ្យគុំឲ្យសោះចំណេញហ៊ុនសែនហើយ fresh news យកទៅប្រើហើយវាយគ្នាទៅវិញទៅមកអត់ចំណេញប្រជាធិបតេយ្យទេយើងមានរបៀបជជែកគ្នាបាននៅក្នុងផ្ទៃក្នុងយើងតាមស្ញើយកបល់គ្នាទៅវិញទៅមកតាមសារអីផ្សេងផ្សេងទៀតតែមិនមែនតាម Facebook ទេនឹងការពារតែចេះការពារហើយនឹងការទទួលខុសត្រូវជាការទទួលខុសត្រូវស្លាប់រស់ប្រជាធិបតេយ្យលើយើងណាចាមួយទៀតខ្ញុំសូមជម្រាបសិលធម៌ត្រូវមានក្រមសិលធម៌ភាសាទុយើងស្រឡាញ់អ្នកនោះយើងគោរពអ្នកនោះមានភាសាមានប្រពៃណីរបៀបយើងនិយាយជាពិសេសយើងជាខ្មែរចាមានភាសាហើយបើយើងមិនយល់ស្របនឹងមតិអ្នកនោះយើងត្រូវមានក្រមសីលធម៌ទោះបីអ្នកនោះជាអ្នកណាក៏ដោយត្រូវមានក្រមសីលធម៌ខ្ញុំឃើញរូបភាពខ្លះខ្ញុំមិនទទួលយកបានទេចាខ្ញុំមិនគ្រប់គ្រងខ្ញុំយើងដឹងហើយយើងពួកយើងខ្ញុំមិនគ្រប់គ្រងការដឹកនាំរបស់លោកហ៊ុនសែនទេក៏ប៉ុន្តែរូបភាពមួយខ្លះយើងទទួលមិនបានទេបងប្អូនកុំធ្វើអញ្ចឹងយើងជាអ្នកប្រជាធិបតេយ្យបើខាងគេធ្វើមកយើងអាហ្នឹងទុកឲ្យគេធ្វើតែយើងវិញយើងកុំចាយើងកុំធ្វើអញ្ចឹងត្រូវមានក្រមសីលធម៌កុំថាឡើយទៅដល់រវាងយើងនិងយើងក្រមសីលធម៌ទៅដល់គេវិញក៏ត្រូវមានក្រមសីលធម៌ភាសាខ្មែរយើងជាភាសាថ្លៃថ្នូរណាស់មានពាក្យច្រើនណាស់ដែលត្រូវប្រើដោយលើកតម្កើងតម្លៃគ្នាទៅវិញទៅមកពាក្យអាភាខ្ញុំអត់ចេះប្រើខ្ញុំឃើញខ្ញុំលុបចោលទោះបីអ្នកឯងជាអ្នកណាក៏ដោយខ្ញុំលុបចោលខ្ញុំ delete ខ្ញុំ block ចោលចាពេលខ្ញុំលឺ live អីខ្ញុំមិនគ្រប់គ្រងទេទោះបីនៅក្នុងគណៈបកសង្គ្រោះជាតិក៏ដោយខ្ញុំនិយាយត្រង់ខ្ញុំអត់គ្រប់គ្រងទេពីព្រោះវាធ្វើឲ្យធ្លាក់តម្លៃខ្ញុំចង់និយាយអំពីប្រជាធិបតេយ្យចាយល់ទេចាខ្ញុំសូមធ្វើការអំពាវនាវនេះក្នុងនាមខ្ញុំជាអ្នកប្រជាតតៃមួយរូបមិនមែនក្នុងនាមខ្ញុំជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិទេពីព្រោះខ្ញុំអត់មានសិទ្ធិអីទោះបីជាអនុប្រធានគណៈបក្សសង្គ្រោះជាតិក៏ដោយខ្ញុំអត់មានសិទ្ធិអីទៅបញ្ជាដាក់បញ្ជាដាក់អីទេខ្ញុំអត់ទេក្រៅតែពីណែនាំគោរពណែនាំដោយក្តីគោរពដោយក្តីសង្ឃឹមថាយើងស្ដាប់គ្នាទៅវិញទៅមកបានពីព្រោះយើងត្រូវលើកស្ទួយប្រជាធិបតេយ្យសម្រាប់ការយុវវ័យទៅវិញ
លោកហ៊ុនសែនសម្លាប់ប្រជាធិបតេយ្យហើយនៅពេលនេះយើងលើកស្ទួយវិញបងប្អូនចាជាពិសេសភាសាអសរុះមិនថ្លៃថ្នូរទេអ្នកដែលប្រើភាសាអសរុះភាសាអហភាសទៅលើស្ត្រីឬស្ត្រីខ្លួនឯងប្រើទៅលើប្រើក៏មិនខ្ញុំមិនគ្រប់ត្រួតទេចាជាតម្លៃយើងជាស្ត្រីខ្មែរចុងក្រោយចុងក្រោយនេះខ្ញុំនិយាយការពិតចុងក្រោយខ្ញុំចង់និយាយអំពីលោកស្រីមេធាវីមេងសុភារីដែលជាមេធាវីមួយរូបនៃលោកប្រធានកឹមសុខាខ្ញុំស្គាល់លោកស្រីមេធាវីមេងសុភារីច្បាស់ណាស់ជាសហការីនៃយើងខ្ញុំនៃចលនាស្ត្រីជាសហការីនៃយើងខ្ញុំនៅពេលយើងឃោសនានៅពេលដែលយើងតស៊ូមតិជាមួយគ្នាខ្ញុំស្គាល់ច្បាស់ណាស់ខ្ញុំគោរពណាស់លោកស្រីមេងសុភារីហើយជាមេធាវីដ៏ខ្លាជាស្ត្រីអង្គអាចក្លាហានករណីរបស់គាត់មិនមែនជាករណីតូចតាចទេគាត់ជាស្ត្រីជាមេធាវីដ៏ខ្ពង់ខ្ពស់ហើយគាត់ហ៊ានយកចំណេះដឹងអាជីពរបស់គាត់ទៅការពារលោកប្រធានកឹមសុខាចា៎ព័ត៌មានមួយចំនួនដែលខ្ញុំឃើញបងប្អូនពោះពីរឿងគាត់ខ្ញុំមិនយល់ស្របថាជាការពិតខ្ញុំអត់ជឿចំពោះវិញខ្ញុំអត់ជឿរហូតដល់ថាព័ត៌មាននឹងបានច្បាស់ណាស់បានច្បាស់ណាស់ច្បាស់ពីណាស់ចា៎ complete fresh news គេឲ្យព័ត៌មានមកហើយយើងយកទៅប្រើ complete ទេវាយគ្នាទៅវិញទៅមកតែយើងកុំភ្លេចថាលោកហ៊ុនសែនអត់ប្រាប់ថាឲ្យយក fresh news យកទៅប្រើទៅប្រយ័ត្នមែនទែនហើយ fake account ខ្លាំងខ្លាយច្រើនណាស់ហើយយើងយកទៅ share ពីណាពីណីប៉ះពាល់ទៅដល់កិត្តិយសគេប៉ះពាល់ទៅដល់អាជីពគេមេធាវីមួយមួយជាអាជីពរបស់គេចាលោកស្រីមេធាវីមែនសុភារីគាត់មានបញ្ចេញមតិរបស់គាត់មានមែនជាមតិរបស់គាត់គាត់មានសិទ្ធិនៅក្នុងការបញ្ចេញមតិឲ្យគាត់បញ្ចេញទៅចាឲ្យតស៊ូមតិជាមួយគាត់ទៅគាត់តែចាំខ្ញុំដឹងច្បាស់ណាគាត់បញ្ចេញមតិក្នុងថាឲ្យមានការបង្រួបបង្រួមខ្ញុំយល់ភាសាគាត់ឥឡូវខ្ញុំក៏និយាយដែរអំពីការបង្រួបបង្រួមទាំងអស់គ្នាបង្រួបបង្រួមគ្នាបង្រួមបង្រួមភាសាបង្រួមបង្រួមដូចជាពេលថ្មីថ្មីនេះខ្ញុំទៅប្រទេសកូរ៉េខ្ញុំនិយាយជាមួយក្មួយក្មួយទាំងអស់គ្នាបង្រួមបង្រួមក្មួយបង្រួមបង្រួមក្មួយក្មួយក្មួយស្ដាប់មីងអរគុណអរគុណក្មួយស្ដាប់ទៅឃើញឥឡូវស្ងាត់យកអារម្មណ៍យើងទៅគោលដៅយើងគោលដៅយើងគឺធ្វើឲ្យប្រជាតបតៃរស់ឡើងវិញធ្វើឲ្យពលជាតិយើងមានកិត្តិយសមានប្រលឹងវិញគោលនេះជាគោលដៅយើងទោះដែលយើងទៅដោះលែងលោកប្រធានកឹមសុខាលោកប្រធានសំរងស៊ីគាត់ធ្វើដំណើរទៅប្រទេសកម្ពុជាហើយនេះនឹងប្រធានបទយើងចាជឿគាត់ឬមិនជឿគាត់
ជាសិទ្ធិរបស់យើងក៏ប៉ុន្តែតែចំណេញដល់ប្រជាធិបតេយ្យទេអ្វីដែលយើងសរសេរគិតទៅជាការទទួលខុសត្រូវជាការទទួលខ្ញុំកំពុងតែអាន comment គេលោកមេ comment ខ្លះ comment ខ្លះខ្ញុំដឹងហើយគេនិយាយអំពីស្អីខ្ញុំដឹងហើយខ្ញុំនិយាយអំពីប្រជាធិបតេយ្យដូច្នេះទាំងយើងនៅគណៈបកណាក៏ដោយអយុប្រព័ន្ធព័ត៌មាននេះសង្គមនេះយកទៅតស៊ូមតិទៅគេកុំឲ្យធ្លាក់ទៅលក្ខសិលធម៌ក្រមសិលធម៌ត្រូវមានចោលចំពោះយើងវិញយើងជាអ្នកប្រជាធិបតេយ្យត្រូវការពារត្រូវការពារអ្នកប្រជាធិបតេយ្យដូចគ្នាខុសត្រូវក៏ដោយត្រូវការពារអ្នកប្រជាធិបតេយ្យហើយយើងកុំភ្លេចណាអ្នកដែលគេចង់រំដែលលោកហ៊ុនសែនចង់រំលាយគឺលោកប្រធានស្ដីទីសំណាងស៊ីនិងលោកកឹមសុខាដូច្នេះយើងត្រូវការពារអ្នកទាំងពីរនោះមានតែអ្នកទាំងពីរនោះទេមិនត្រឹមតែជានិមិត្តរូបទេបងប្អូនគឺជាការពិតគឺជាអ្នកទាំងអ្នកដឹកនាំនៅប្រទេសកម្ពុជាបច្ចុប្បន្ននេះដែលប្រជាពលរដ្ឋលោកឃើញថាមានតែអ្នកទាំងពីរនោះទេហើយអ្នកទាំងពីរនោះលោកប្រធានគមសុខានិងលោកប្រធានស្ដីទីសំរងស៊ីត្រូវតែចាប់ដៃគ្នាយើងនិយាយភាសាហ្នឹងកុំជូនតាក់លោកហ៊ុនសែនឲ្យសោះកុំឲ្យសោះបងប្អូនខ្ញុំមិនដែលនិយាយទេខ្ញុំនិយាយនៅពេលនេះដោយសារអីដោយសារខ្ញុំឃើញលោកហ៊ុនសែនគាត់និយាយច្បាស់ច្បាស់ទៅហើយមិនក៏យើងជូនតាក់គាត់ទៅអីគុំនៅក្នុងប្រធានបទយើងវិញយកប្រធានបទ10ដែលខ្ញុំនិយាយម្សិលមិញហើយលោកប្រធានសំរងស៊ីលោកប្រធានស្ដីទីសំរងស៊ីលោកប្រធានហើយលោកប្រធានគមសុខាដែលតស៊ូអស់រយៈពេលជាង20ឆ្នាំគឺរឿងប្រធានបទនឹងឯងអយុត្តិធម៌ក្នុងសង្គមស្ថាប័នតុលាការត្រូវតែឯករាជ្យការពារបរិណភាពទឹកដីការពារប្រៃឈើយើងការពារតម្លៃយើងជាពលរដ្ឋខ្មែរការពារទឹកដីយើងច្រើនរឿងទៀតបំបត្តិចោលអំពើពុករលួយទៅច្រើនរឿងទៀតយករឿងនោះទៅនិយាយទៅចាចឹងខ្ញុំសូមអភ័យទោសថ្ងៃនេះខ្ញុំនិយាយវិញឆ្ងាយបន្តិចដោយសាររឿងនេះវាជារឿងសំខាន់ណាស់ខ្ញុំចង់ទៅមកដល់ព័ត៌មានឲ្យហៅឲ្យច្បាស់ខាគប់ចូលអន្តៈលោកហ៊ុនសែនគេយក fresh news ធ្វើឲ្យយើងវិលអស់ហើយចាចាដូច្នេះយើងជាអ្នកប្រជាធិបតេយ្យបញ្ចេញយោបល់ចុះកុំតែកុំវាយគ្នាឯងជជែកគ្នាហើយរក្សាដែលតម្លៃយើងជាអ្នកប្រជាធិបតេយ្យអ្នកដែលប្រើប្រព័ន្ធ Facebook ទាំងប្រមាណខ្ញុំសង្ឃឹមថានឹងមានការពិចារណាលើកតម្កើងអ្វីដែលជាវប្បធម៌ខ្មែរយើងគុណធម៌ហើយត្រូវតែមានក្រមសីលធម៌នៅក្នុងការប្រើប្រព័ន្ធ Facebook
អរគុណជម្រាបលារាត្រីសុខស្វា